សម្រាប់ដែលឈ្មោះហ្នឹងយើងចង់ដាក់ឈ្មោះអីក៏បានហើយដែលយើងស្រឡាញ់ហើយត្រូវតែពេញទាំងពីរកឡោនហ្នឹងឧទាហរណ៍កឡោនខាងលើយើងចង់ដាក់ឈ្មោះមុនក៏បាននាមតកោខាងក្រោយក៏បានហើយកឡោនទី2យើងចង់ដាក់តកោក៏បានឬក៏នាមក៏បានហើយសម្រាប់ខ្ញុំខ្ញុំដាក់ឈ្មោះខ្ញុំហើយកឡោនទី2ខ្ញុំដាក់លេខសម្គាល់ account របស់ខ្ញុំពេលយើងពេញរួចហើយយើងត្រូវចុច next បន្តទៀតមកកន្លែងថ្ងៃខែឆ្នាំកំណើតយើងចង់ដាក់ថ្ងៃខែឆ្នាំកំណើតយើងបិទក៏បានដាក់ខ្លែងខ្លាយក៏បានហើយសម្រាប់កន្លោនខាងខុំវិញហ្នឹងគឺកន្លែងកំណត់ភេទបើយើងភេទប្រុសយើងដាក់ M មកហើយសម្រាប់ head ស្ដីយើងដាក់ source F មកពេលយើងពេញហើយអស់ហើយយើងចុច next បន្តទៀតហើយចុច next ហើយវានឹងចេញផ្ទាំងបែបនេះហើយសម្រាប់ mail ខាងលើហ្នឹងគឺជា mail ខាង Google ឲ្យយើង auto បើយើងពេញចិត្តយើង select ឬ mail មួយណាទៅហើយសម្រាប់ខាងខមគេហ្នឹងគឺយើងចង់បង្កើតមេខ្លួនឯងដើម្បីសម្គាល់មេយើងអញ្ចឹងហើយសម្រាប់ខ្ញុំខ្ញុំបង្កើតមេខ្លួនឯងដើម្បីសួរចំណាំពេលយើងបង្កើតអីហើយយើងចុច next បើយើងចង់ស្រួលចង់លឿនយើងគណៈជ្រើសយកមេដែលយើងដែលខាង Google ហើយ auto ហ្នឹងក៏បានហើយយើងចុច next បន្តតែចំណុចខាងខោបហ្នឹងតែយើងចង់បង្កើតមេខ្លួនឯងហ្នឹងយើងត្រូវសម្គាល់យើងត្រូវបង្កើតមេណាដែលថ្មីបើសិនយើងបង្កើតទៅជាន់មេដែលគេបង្កើតហើយក៏ខាង Google វាឲ្យយើងដែរពេលដែលយើងពេញមេយើងរួចហើយវានឹងលូតកន្លែងឲ្យយើងវាយលេខកូដវាយបញ្ចូលលេខកូដហើយយើងបញ្ចូលលេខកូដយើងថាតែយើងចំណាំទៅពេលយើងពេញលេខកូដរួចហើយយើងចុចបន្តទៀតសម្រាប់កន្លែងនេះវាចង់ឲ្យយើងបញ្ចូលលេខទូរស័ព្ទរបស់យើងហើយមកថាយើងចង់បញ្ចូលនៅកន្លែងហ្នឹងប្រហែលឬក៏ចង់បញ្ចូលទេយើងចុច skip ក៏បានហើយសម្រាប់ខ្ញុំខ្ញុំបញ្ចូលលេខទូរស័ព្ទឲ្យហើយ